សួស្ដីក្រុមស្ដីមកទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងមកតំណាងឲ្យក្រុមទី5ដែលនិយាយអំពីអតិពលទៅលើកម្លាំងកឹតអញ្ចឹងសម្ភារៈដើម្បីពិសោធន៍យើងមានដូចជាឌីណាម៉ូម៉ែត្រដុំអិតហើយនៅក្រាបន្ទះដងហើយគ្រឿងដំណាក់កាលទី1គឺយើងត្រូវចុះឌីណាម៉ូម៉ែត្រទៅលើដុំឈើមួយរួចទាញទៅលើតុកដែលមានផ្ទៃរលោងរួចយើងរួចមើលឌីណាម៉ូម៉ែត្រដើម្បីកាត់ចូលតារាងទិន្នន័យនៅពេលមានដៃមានប្រាកម្លាំង3ទៅតន់បន្តមកទី2គឺយើងជាប់ឌីណាម៉ូម៉ែត្រទៅលើដុំឈើដោយរូបទី1ដែរប៉ុន្តែគឺយើងដាក់ទៅលើផ្ទៃគ្រើមនៅពេលនេះគឺយើងសង្កេតឃើញវាមានតម្លៃ4ទៅតន់ចំណែកទី3គឺយើងជាប់ឌីណាម៉ូម៉ែត្រទៅលើដុំឈើដដែលប៉ុន្តែបដូរផ្ទៃតូចជាងមុនយើងសង្កេតឃើញតម្លៃវាស្មើនឹង5ញូតនចំណែកទី4ដាក់ដុំឈើដាក់ដុំអិតបន្ថែមមួយទៀតពីលើដុំអិតចាស់រួចធ្វើដូចជំហានខាងលើគឺយើងសង្កេតឃើញតម្លៃវាស្មើនឹង9ញូតនចំណែកទី5វិញគឺយើងចាប់ទីណាមួយម៉ែត្រទៅលើដុំឈើដូចរូបតរួចដាក់ខាងដៃនឹងបិទពីក្រោមគឺសង្កេតឃើញតម្លៃវាស្មើនឹង 0.4 ញូតនចំណុចទី6គឺសំណួរក្រោយពេលពិសោធន៍1ចំពោះដុំឈើតែមួយដែលអស់លើផ្ទៃក្រឹមនោះទេរលោងតាមានលក្ខណៈដូចបន្តិចចម្លើយចំពោះដុំឈើតែមួយដែលអស់នៅលើផ្ទៃក្រឹមនោះទេរលោងគឺវាមានលក្ខណៈខុសគ្នាត្រង់កម្លាំងកកិតដែលអស់នៅលើផ្ទៃក្រឹមគឺវាមានតម្លៃធំជាងកម្លាំងកកិតដែលអស់នៅលើផ្ទៃរលោងរូបភាពក្រោយសំឡេងសំឡេងទី2កាលណាយើងធ្វើការស្រអស់ដែលដូរផ្ទៃរបស់ដុំឈើតើកម្លាំងអស់មានលក្ខណៈដូចបន្តិចហើយចម្លើយកាលណាយើងធ្វើការអស់ដែលដូរផ្ទៃរបស់ដុំឈើកម្លាំងអស់គឺមានន័យថាកម្លាំងអស់ផ្ទៃដែលតូចជាងគឺវាធំជាងកម្លាំងអស់ផ្ទៃដែលធំជាងកម្លាំងធំជាងកម្លាំងកកិតទី3តាម៉ាស់មានអតិពលទៅលើកម្លាំងកកិតដែរទេព្រោះអ្វីចម្លើយម៉ាស់មានអតិពលទៅលើកម្លាំងកកិតព្រោះការណាម៉ាស់កាន់តែធំវាធ្វើឲ្យកម្លាំងកកិតយើងកាន់តែធំដែរទី4តាកម្លាំងអស់កាន់តែធំតាកម្លាំងកកិតមានលក្ខណៈដូចបេះដែរចម្លើយកម្លាំងអស់កាន់តែធំគឺវាមានន័យថាវាធ្វើឲ្យវាជួយកាត់បន្ថយនៅកម្លាំងកកិតរបស់យើងទី7សេចក្តីសន្និដ្ឋានចំនួនតាកម្លាំងកកិតអាស្រ័យនៅអ្វីខ្លះចម្លើយកម្លាំងកកិតអាស្រ័យនឹងកត្តាដូចជាម៉ាស់និងប្រភេទនៃកម្លាំងកកិតគឺមានផ្ទៃក្រើមនិងផ្ទៃរលោងតែវាមិនអាស្រ័យទៅនឹងទំហំនៃទឹកបាក់ទេបាទអរគុណ